ស <Sess> ្ត្រីជាច្រើនច তে មេត្រីបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នាថ្ងៃទី18ខែកក្កដាឆ្នាំ2022បានឲ្យដឹងថានាយសាសពដ៉ូមីនរុស្ស៊ីម្នាក់ត្រូវបានឃុំខ្លួនមួយរយៈពេលខ្លីក្រោយពីបានសម្ដែងការប្រឆាំងទៅនឹងសង្គ្រាមនៅអ៊ុយក្រែនកាលពីខែមីនាកន្លងទៅ បុគ្គលិកប្រព័ន្ធផ្សព្វផ្សាយរបស់រុស្ស៊ីលោកស្រី Marina Oksiannikova ដែលបានសម្ដែងក្នុងការតវ៉ាកំឡុងការបផ្សេងផ្ទាល់តាមទូរទស្សន៍ដើម្បីប្រឆាំងនឹងសង្គ្រាមនៅអ៊ុយក្រែនកាលពីខែមីនាកន្លងទៅត្រូវបានឃុំឃ្លាតនៅក្នុងទីក្រុងមូស្គូកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះនេះបេតាមការចាប់ផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី18ខែកក្កដាឆ្នាំ2022តាមរយៈសារមួយបង្ហោះនៅលើបណ្ដាញ Telegram បានឲ្យដឹងថាលោកស្រី Marina ត្រូវបានឃុំ ខ្លួនហើយដែលភ្ជាប់ជាមួយនឹងរូបភាពនៃប៉ូលីពីនេននំខ្លួនលោកស្រីចោទទៅកាត់រថយន្តពណ៌សមួយគ្រឿង ក្រៅមកมันយู่ប្រមាណតើបលោកស្រី Marina បានបង្ហោះរូបភាពរបស់លោកស្រីនិងសាសនាពីក្បាលលោកស្រី Marina បានសរសេរនៅក្នុងសារមួយនៅលើកណេនៃ Facebook យ៉ាងដូចនេះថាតើដាលេងជាមួយសណ្ឋាគាររបស់ខ្ញុំគ្រាន់តែដាលចេញមឹកដល់មុខទ្វារមានមនុស្សពាក់ឯសិនឋានបានមករកខ្ញុំឥឡូវនេះខ្ញុំកំពុងអង្គុយនៅក្នុងប៉ុសបលិសមួយនៅទីក្រុង Moscow ប៉ុន្តែរយៈពេល3ខែក្រោយមកខ្ញុំត្រូវបានដោះលែងវិញក៏បញ្ជាក់ផងដែរថាលោកស្រី Marina បានបង្កភាពភញាក់បើ យ៉ាងខ្លាំងកាលពីខែមីនាឆ្នាំ2020គណៈដេនៀងបានចូលទៅក្នុង스튜디오របស់ទូរទស្សន៍រុស្ស៊ីដែលកំពុងតែធ្វើការផ្សាយផ្ទាល់នៅពេលដេមីនដើម្បីបរិហាគេសង្គ្រាមនៅអ៊ុយក្រែនលោកស្រីក៏បានរងនៅការផាក់ពីនៃបន្ទាប់ពីត្រូវបានរកឃើញថាមានទោសពីបတ်រុំលប់ច្បាប់តវ៉ាបុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដំជីវិតរេចរាយនិងជោគជ័យនៅទីនេះ